សូមជម្រាបសួរដល់ពុកម៉ែបងប្អូនដែលជួយមកទស្សនាទីនេះផ្ទាល់ក៏ដូចតាមវាសាផងដែរតែពេលនេះសូមរីមកខ្ញុំបានបត់ស្អែកអូនបងដងស្អែកអូនបងដងឲ្យបងចាំស្ទើមរណាពេលនេះតើអូនទៅណាទើបជីវ៉ាមិនមកជួបបងទូរស័ព្ទប្រូពេលតាមតែចិត្តស្រនួនល្អអូនមិនដែលយល់ចិត្តចាំនួនល្អងកំដាថ្ងៃក្តៅតើមានរឿងអីរមលកាវៃទៅបើណាត់ហើយមិនដូចក៏មិនទៅឬអូននៅជាមួយអ្នកថ្មីទុំបងឲ្យចាំទុនទឹងមើលផ្លូវពីស្អីពីម៉ោងទើបស្រចរដៃទេប្រោថ្ងៃស្អែកចាំជួបគ្នាអាយស្អែកអូនត្រៀមខ្លួនជួបនឹងអ្នកផ្សេងព្រោះថ្ងៃនេះអូនលោលេងយកបងជាបែបទុកជុំនោះគេស្មានមិនដល់បងស្មងអូនវិញវាគ្មានក្រុមយ៉ាងគ្មានសល់អ្វីទេនៅសល់តែបេះដូងក្រំគ្រាជុំទៅណាអូនជុំថានៅស្នែបងស្រឡាញ់ចំមនុស្សមានស្មៀនតើមានទៀនទេស្រីដូចញោមបងឈឺឆ្អែតហើយឆ្អែតហើយអ្នកក្រដូចបងមិនសមយកខ្លួនមកតោងនឹងផ្កាមានស្រីដូចរូបស្មួននៅតែដៃសំដៅជូនបទនេះជូនដល់ប្រិយមិត្តអស់ដែលទស្សនាទីផ្ទាល់ក៏ដូចគេអាចថាហើយបទនេះគឺជាបទថ្មីរបស់ខ្ញុំបាទត្រៀមជិះក្នុងអាល់ប៊ុមស្វាងរាផងដែរអរគុណ